កាលពីព្រេងនេះមានរឿងមួយថាមានកុមារីម្នាក់អាយុ14ឆ្នាំម្ដាយប្រើឲ្យទៅជីកដំឡូងក្មេងនេះរៀបចំរួយស្រេចចេញដោយទៅរកដំឡូងទៅដល់ព្រៃធំមានដំបូកមួយមានរូងជ្រៅនាងកុមារីទៅជីកដំឡូងនៅជើងដំបូកនោះក៏របូតផ្លែចប់ជ្រុះធ្លាក់ទៅក្នុងរូងនោះនាងមិនដឹងធ្វើដូចម្ដេចក៏ស្រែកប្រកាសថាលោកណាអ្នកណាអើយជួយយកផ្លែចប់ឲ្យខ្ញុំបានខ្ញុំនឹងសងគុណលោកស្រែកតែប៉ុណ្ណេះមានខ្លាចាស់មួយដំបៅក្បាលរួយដង្កៅចុះគឺក្រិចចេញពីក្នុងព្រៃប្រាប់ទៅនាងនោះថានាងតាយកឲ្យបានផ្លែចប់នោះតែបើតាយកឲ្យបានតាគ្រាន់តែឲ្យនាងឯងរកឆៃឲ្យតាបានហើយតាមិនបាច់យកគុណពីចៅទេនាងឮខ្លាថាដូច្នោះក៏និយាយទៅថាអូលោកតាខ្លាអើយឲ្យតែលោកតាជួយយកឲ្យបានចុះខ្លាយកផ្លែចប់បានពីក្នុងរូងឲ្យទៅនាងហើយឲ្យនាងរកឆៃឲ្យនាងនោះយកបន្លាមកឈឺដង្កៅនៅក្នុងដំបៅក្បាលខ្លាចេះតែសួរនាងថានាងដំបៅតាសយឬក្រអូបដំបៅនោះសយណាស់ប៉ុន្តែនាងឆ្លើយប្រាប់ទៅវិញថាក្រអូបណាស់លោកតាខ្លាចេះតែសួរនាងចេះតែថាក្រអូបលុះឈឺដង្កៅអស់ទៅខ្លាបាត់ឈឺបាត់រមាស់ហើយនិយាយប្រាប់នាងថានាងយកជាលមួយមកតានឹងដាក់ដំឡូងឲ្យនាងនោះយកជាលមួយមកឲ្យខ្លាដាក់សុទ្ធតែមាសប្រាក់ពេញជាលរួយគ្រប់មាត់ជាលចិត្តឲ្យទៅនាងរួយប្រាប់នាងនោះថានាងយកជាលនេះទៅផ្ទះហៅបងកូននាងមកជុំបិទទ្វារឲ្យជិតសឹមបើកនាងនោះលាខ្លាដល់ទៅដល់ផ្ទះហៅបងកូនមកជុំរួចក៏បើកជាលដល់បើកទៅបានសុទ្ធតែមាសនឹងប្រាក់ចៃគ្នាលុះយូរបន្តិចដឹងទៅដល់ស្រីឯទៀតដែលមានកូនប្រមុំស្រីនោះបញ្ជាកូនក្រមុំថាហងឯងមើលកូនគេទៅជីកដំឡូងបានមាសប្រាក់យកមកចែកបងប្អូនគេហងទៅជីកបានតែដំឡូងគ្មានបានខ្មោចអីទេថ្ងៃក្រោយស្រីនោះប្រើឲ្យកូនទៅជីកដំឡូងលុះបានទៅជួបប្រទះនឹងខ្លាដូចនាងមុនទៀតក៏ធ្វើជាជ្រុះចប់ដូចនាងមុននោះដែរហើយថាលោកណាយកចប់ឲ្យខៀងបានខៀងនឹងសងគុណលោកខ្លាឮហើយក៏យកមកឲ្យរួចឲ្យនាងនោះចាប់ដង្កៅឲ្យខ្លាសួរដូចពីមុនថានាងដំបៅតាស្អុយឬក្រអូបនាងនោះឆ្លើយថាស្អុយណាស់ខ្លាឮដូច្នោះថានាងយកជាលមួយមកតានឹងដាក់មាសប្រាក់ឲ្យនាងយកជាលឲ្យខ្លាចាប់សុទ្ធតែពោះវេកដាក់ពេញជាលហើយឲ្យទៅនាងនោះប្រាប់ថានាងយកទៅផ្ទះហៅបងប្អូនមកជុំបិទទ្វារឲ្យជិតសឹមបើកនាងនោះទៅដែរផ្ទះហើយប្រាប់ម្ដាយអស់ណាស់ឲ្យបងប្អូនមកជុំតាំងបិទទ្វាររួចបើកជាលនើយពោះវេកចេញមកជឹកមនុស្សទាំងនោះស្លាប់អស់ទៅ